បាទ សួស្តីញាតិ ញាតិមើលត្រេននេះផ្លែច្រើនញាតិ បាទ ហើយនៅខាងក្រោមនេះក្រុងមួយនេះគឺជាក្រុងអាចគោ អាចមន់ អាចបជាវ គឺយើងដាក់ចោលនៅនឹងតាមក្រោមដើម បាទ ឲ្យត្រេនហ្នឹងវាបឺតជី បាទ ហើយយើងធានាអះអាងថាយើងប្រើតែធម្មជាតិ ដោយសារគឺយើងយកអាចគោ អាចមន់ អាចទាហ្នឹង អាចបជាវហ្នឹងយកមកទុកចោលអញ្ចឹង បាទ រហូតទៅវាលួយក្រុងលួយអីហ្នឹងអស់ហើយ ជីហ្នឹងវាសัตว์តាមភ្លៀងចូលទៅដីទៅអីអស់ បាទ ហ្នឹងมันយើងអះអាងថាត្រេនរបស់យើងវាធម្មជាតិ ព្រោះយើងធ្វើអញ្ចឹង បាទ នេះ បាទ យើងទុកចោលអញ្ចឹង បាទ ទុកចោលអញ្ចឹងតាមគល់ បាទ ឲ្យវាលហែកដាច់ដោយហើយ។